្នុងនិធិកន្ធសោតបិដកលេខ52ទំព័រ15បញ្ញសម្បទាដែលជាបញ្ញនិធិឲ្យសម្រាប់បាននៅសម្បត្តិមនុស្សគ្រប់សពសម្បត្តិទេវតាសម្បត្តិព្រះនិព្វានទាំងបដិសម្ភិទា4វិមោក8សាវកបារមីញាណបច្ច័យកពោធិញាណនិងសម្មាសម្ពោធិញាណបញ្ញសម្បទានេះឲ្យសម្រាប់ប្រយោជន៍ដល់ធំដោយប្រការដូច្នេះព្រោះហេតុនោះអ្នកប្រាជ្ញទាំងឡាយទើបសរសើរនៅភាពនៃបុគ្គលជាអ្នកមានបុណ្យបានធ្វើទុកហើយកំណប់បុណ្យគឺទានសីលសញ្ញមៈការសង្រួមនិងតមៈការទូមានចិត្តដោយបញ្ញាសរុបមកគឺទានសីលភាវនានឹងឯងដល់ពេលឈឺមានការរំលឹកជាពិសេសដល់យើងគឺរំលឹកថាសុខភាពល្អមិនឈឺមិនទុកលំបាកមានតម្លៃសម្រាប់យើងណាស់គឺជាសេចក្តីសុខដល់យើងហើយបានសុខហើយតែរោគសុខមិនឃើញដោយច្រើនមនុស្សយើងមើលរំលងនៅពេលសុខភាពល្អនោះរវល់តែបញ្ជូនចិត្តទៅរោគការប្រជែងមាសប្រាក់យសស័កប្រើកម្លាំងទៅឆ្លោះទាស់តែងកាត់ទុករឿងផ្សេងផ្សេងដោយមិនបានយកសុខភាពមកប្រើក្នុងការអប់រំចិត្តឡើយដោយព្រះទេវទត្តដល់ពេលអាពាធអស់9ខែទើបភ្ញាក់ខ្លួនដល់ពេលឈឺបានឃើញសុខភាពសំខាន់ជាងប្រាក់មនុស្សយើងច្រើនតែដល់ពេលឈឺបានឃើញសុខភាពសំខាន់ជាងប្រាក់ដល់ពេលចិត្តស្លាប់បានឃើញតម្លៃនៃជីវិតដល់ធ្លាក់នរកបានឃើញតម្លៃនៃកំណើតមនុស្សទាល់តែមានវិបស្សនាញាណឃើញទោសនៃវណ្ណៈទើបបានឃើញប្រគុណនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដូច្នេះពេលនេះទោះបីយើងមិនសម្បូរប្រាក់មិនមានឈ្មោះល្បីអ្វីក៏ដោយឲ្យតែយើងនៅមានជីវិតទាំងមានសុខភាពល្អទៀតគឺក្បីឃើញតម្លៃយ៉ាងសំខាន់ហើយកុំរវល់តែដេកកាត់ទុកនោះត្រូវប្រញាប់យកជីវិតនិងសុខភាពល្អរបស់យើងមកជាដើមទុនធំក្នុងការងារអប់រំចិត្តកុំឲ្យយើងក្តៅក្រហាយស្ដាយក្រោយឡើយដើមឈើបានធ្វើរបស់ស្អុយស្មោកគ្រោកសូមបីតែមូតល្មួកឲ្យคลายមកជាផ្កាផ្លែគួរដល់ការបរិភោគយកកំដៅថ្ងៃមកបានជាសញ្ញាសម្រាប់ជ្រូកយ៉ាងណាមនុស្សយើងជាធម្មជាតិវិសេសមិនចាញ់ដើមឈើនោះទេឲ្យតែមានការហាត់អប់រំចិត្តគឺអាចធ្វើអ្វីៗដែលមិនល្អដូចជាសម្ដីស្មោកគ្រោកនិងបាបកម្មផ្សេងៗរបស់អ្នកដទៃឲ្យមកចម្រើនផ្កាផ្លែគឺសតិបញ្ញាឬយកជរៀបជាធិកងទុកមកធ្វើជាសញ្ញាគឺមេត្តាករណាជាដើមនឹងបានចម្រើនកុសលធម៌រួចចាក់ទុកទៀតផងសិក្សាពីដើមឈើធ្វើឧបសគ្គឲ្យកើតវីរិយៈធ្វើបញ្ហាឲ្យកើតបានជាបញ្ញាគឺជាមនុស្សមានប្រយោជន៍